ជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំសូមបង្ហាញបងប្អូនអំពីរបៀបធ្វើត្រីសាល់ម៉ុនត្រាំទឹកស៊ីអ៊ីវនេះជាម្ហូបសម្រាប់ទទួលទានជាមួយនឹងបាយសប៉ុន្តែបងប្អូនអាចយកទៅពិសាជាមួយនឹងនំបញ្ចុកឬក៏បុកល្ហុងជាដើមខ្ញុំដឹងថាសប្តាហ៍នេះបងប្អូនខ្លះប្រហែលជាពិបាកចេញទៅខាងក្រៅដើម្បីទិញគ្រឿងម្ហូបអាហារផ្សេងៗប៉ុន្តែនៅពេលដែលស្ថានភាពល្អឡើងវិញពេលនោះបងប្អូនអាចសាកល្បងធ្វើម្ហូបមួយមុខនេះបានឥឡូវនេះសូមអញ្ជើញតាមដានអំពីវិធីធ្វើទាំងអស់គ្នាជាដំបូងយើងត្រូវហាន់ខ្ទឹមបារាំងមួយចំហៀងជាដុំធំៗបន្តិចបន្ទាប់មកត្រូវដំខ្ទឹមសចំនួន3កំពឹសហើយទុកវាមួយឡែកបន្ទាប់មកទៀតត្រូវហាន់ម្ទេសពណ៌ក្រហមខ្លះនិងពណ៌បៃតងខ្លះតាមចំនួនដែលបងប្អូនចង់បានរួចហើយសូមហាន់ក្រូចពណ៌លឿងឬក្រូចឆ្មាក៏បានចំនួន2ទៅ3ចំណិតបងប្អូនមិនចាំបាច់ហាន់ច្រើនដូចខ្ញុំបង្ហាញនៅក្នុងវីដេអូនេះទេបន្ទាប់មកទៀតយើងត្រូវដាក់ទឹកស៊ីអ៊ីវចំនួន150មីលីលីត្រឬស្មើនឹង3វែកសម្លខ្នាតកណ្ដាលរួចត្រូវដាក់ទឹក250មីលីលីត្រឬស្មើនឹង5វែកសម្លខ្នាតកណ្ដាលចូលទៅក្នុងឆ្នាំងមួយបន្ទាប់មកសូមដាក់ខ្ទឹមស3កំពឹសដែលយើងបានដំទុកអំបាញ់មិញនិងម្ទេសព្រមទាំងខ្ទឹមបារាំងដែលយើងបានហាន់ទុកផងដែររួចត្រូវដាំវាឲ្យពុះនៅពេលដែលទឹកស៊ីអ៊ីវចាប់ផ្ដើមពុះហើយយើងត្រូវបន្ថយភ្លើងឲ្យរាងខ្សោយបន្តិចរួចហើយសូមដាក់ស្ករចូលចំនួន3ស្លាបព្រាបាយបន្ទាប់មកត្រូវរំងាស់វានៅលើភ្លើងហឹមៗរយៈពេលប្រហែលជា5នាទីក្រោយពីបានរំងាស់រួចហើយយើងត្រូវលើកវាចុះហើយទុកវាឲ្យត្រជាក់សិនឥឡូវនេះយើងត្រូវងាកមកមើលផ្នែកសាច់វិញម្ដងនេះជាត្រីសាល់ម៉ុនចំនួន3ខាំបងប្អូនអាចហាន់វាស្ដើងបន្តិចដោយកម្រាស់ដែលខ្ញុំបានបង្ហាញនៅក្នុងវីដេអូនេះឬហាន់ជាដុំជ្រុងតូចៗក៏បានដែរបន្ទាប់ពីបានហាន់ត្រីរួចរាល់អស់ហើយយើងត្រូវដាក់វាចូលទៅក្នុងប្រអប់មួយរួចហើយសូមដាក់ក្រូចចូលចំនួន2ចំណិតនិងម្ទេសព្រមទាំងខ្ទឹមបារាំងផងដែរសម្រាប់ក្រូចឆ្មាកាលណាយើងដាក់វាចូលវាធ្វើឲ្យម្ហូបនេះមានក្លិនឈ្ងុយប្រហើរហើយវាអត់ល្វីងនោះទេប៉ុន្តែបើបងប្អូនអត់សូវចូលចិត្តឬបារម្ភខ្លាចថាវាល្វីងមិនចាំបាច់ដាក់ក៏បានដែរឥឡូវនេះយើងត្រូវត្រងទឹកស៊ីអ៊ីវដែលយើងបានដាំមុននេះបន្តិចពីព្រោះឥឡូវវាត្រជាក់មែនទែនហើយរួចហើយត្រូវចាក់ទឹកស៊ីអ៊ីវនេះចូលឲ្យលិចត្រីហើយត្រាំវាទុកឲ្យបាន5ម៉ោងឬពេញមួយយប់ប្រសិនបើបងប្អូនចង់ឲ្យត្រីចូលជាតិខ្លាំងជាងនេះជាត្រីដែលខ្ញុំបានត្រាំអស់រយៈពេល5ម៉ោងរួចហើយវាចូលជាតិមានរសជាតិល្មមឆ្ងាញ់តែម្ដងពេលបងប្អូនទទួលទានបងប្អូនក៏អាចបន្ថែមវ៉ាសាប៊ីឬធ្វើទឹកត្រីបុកដើម្បីពិសាផ្ទាប់ជាមួយក៏បានដែរអរគុណច្រើនបងប្អូនទាំងអស់គ្នាដែលបានចំណាយពេលទស្សនាវីដេអូរបស់ខ្ញុំនៅថ្ងៃនេះប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment នៅខាងក្រោមហើយសូមបងប្អូនជួយចុច like និង subscribe YouTube channel និង Facebook page របស់ខ្ញុំផងព្រមទាំងជួយ share វីដេអូនេះឲ្យបានច្រើនផងដែរអរគុណច្រើនជម្រាបលា